លើកទី1បងប្អូនទាំងអស់គ្នាមកសប្រាយម្ចាស់ផ្ទះឲ្យម្ចាស់ផ្ទះដឹងអញ្ចឹងណាដោយសារតលីកាហើយនឹងម៉ាក់ម៉ាំងនឹកក្មួយពេកហើយជិះផាសស្នាប់ពីព្រៃវែងមកដល់កំពង់ឆ្នាំបងប្អូនទាំងអស់គ្នាមកបដាលីកានេះងុយអេងបដាអីអញ្ចឹងឲ្យមកខ្លាចតែម្ចាស់ផ្ទះគេអនុទេដោយសារអីយើងមកបានប្រាប់មុនអីអញ្ចឹងណាដោយសារតែមករយៈនេះរឿងតនេដែរអញ្ចឹងណាបងប្អូនទាំងអស់គ្នានេះក៏នាំអូនលីកានេះម៉ាក់ម៉ាក់គេមកលេងក្មួយហ្មងទៅហើយនេះបងប្អូនណាឡើងមកដល់លើស្ពានអីអញ្ចឹងដោយសារតែយើងមកលេងគេអីអញ្ចឹងយើងទិញរបស់របស់ផ្ញើគេបងប្អូនទាំងអស់គ្នាដោយសារតែយើងអត់បានប្រាប់គេមុនអញ្ចឹងណាអញ្ចឹងទៅដល់ផ្ទះមានអីញ៉ាំអញ្ចឹងយើងទិញផ្ញើគេផងយើងទិញញ៉ាំខ្លួនឯងផងអីអញ្ចឹងណាឡើងមកដល់ផ្ទះបងប្អូនទាំងអស់គ្នាហើយគ្រាន់តែមកដល់ផ្ទះភ្លាមបងប្អូនហើយពីអ្នកម៉ាក់លីកាភ័យដោយសារអត់ឃើញមនុស្សហើយទ្វារក៏បើកទៀតថាំងចោលតែម្ចាស់ផ្ទះគេមិនដឹងបបាក់បោកទៅប្រៃវែងមកបដាឲ្យអូនលីកានេះរត់ចាំទៅជួបមុខបងអូននិយាយថាណាហើយម៉ាក់លីកាគោះផងហៅផងតម្រាំទៅនៅម្ចាស់ផ្ទះដឹងដោយសារគាត់នៅក្នុងបន្ទប់ហើយអញ្ចឹងណាហើយនិយាយទៅបងប្អូនទាំងអស់គ្នាជាមួយទៅគាត់បើកមកមានអារម្មណ៍យ៉ាងណាឡើងមើលវីដេអូទាំងអស់គ្នាโอเค